ថ្ងៃទី2ចាងើបមក fail ភ្លាមភ្លាមចាថាងើបម៉ោង4ទៅមើលថ្ងៃរះឥឡូវហួសម៉ោងដំបូងថាទៅមើលថ្ងៃរះហើយមកវិញបានញ៉ាំ breakfast មានណាឥឡូវញ៉ាំ breakfast មុនបានទៅប្រាសាទក្រវ៉ាន់អ្នកទាំងអស់គ្នាប្រាសាទហ្នឹងរៀងទូចដើមតិចគេហើយគេមានកន្លែងណែនាំប្រាប់យើងពីប្លង់ពីប្រវត្តិពីអីចឹងណាហើយបានថតនៅក្នុងនៅមុខប្រាសាទហ្នឹងពីបីប៉យដែរប្រាសាទហ្នឹងដែលគេថតបទក្រវ៉ាន់សៀមរាបហ្នឹងមែន ចេះថា ពីផ្សារហ្នឹងក៏យកម៉ូតូជិះវងធំមើលប្រាសាទមើលអីតាមផ្លូវដែរអញ្ចឹងហើយប្រាសាទខ្លះយើងចូលទៅជិះកាត់ប្រាសាទបាយ័នប្រាសាទប្រែរូបអញ្ចឹងហើយនេះប្រាសាទប្រែរូបហើយជប់ម៉ូតូចូលប្រាសាទបន្ទាយក្តីលេងអ្នកទាំងអស់គ្នាប្រាសាទហ្នឹងធំណាស់ខ្ញុំដើរអត់អស់ហើយប្លង់កន្លែងនេះស្អាតណាស់មានដើមឈើធំមួយនៅមុខប្រាសាទហ្នឹងហ៎យើងថតស្អាតហើយដើរថតគៀនគៀនហូបចម្លាក់លេងលេងទៅ និយាយទៅខ្ញុំដើរអត់អស់ហើយអ្នកទាំងអស់គ្នានៅនោះឆ្ងាយនៅវែងទៀតខ្ញុំដើរបានតិចខ្ញុំមកផ្ទះវិញហើយវីដេអូក្រោយទៅកាហ្វេម្ដង bye bye.